ឈឺសន្លាក់ជង្គង់ឈឺមហៀមដៃមហៀមជើងហើយលើសឈាម ប្រហែលឆ្នាំហើយអ៊ំ 20ឆ្នាំហើយ 20ឆ្នាំហើយ ចាអាបាត់ចុកចាំ បាទ ដល់ទៅលាបទៅអស់តែមួយជាតិឆ្នាំឈឺវិញដែរ ហើយអ៊ំ គឺ បញ្ហានេះ ទុកលើឈឺខ្លាំងណាស់ដេកយំតែឯងសម បាទ ត្ថទឹកភ្នែកតាមបាយពឹកទុកល្ងាចល្ងាចទុកព្រឹក តាមហូបដឹងខ្លួនថាធូហ្នឹងហូបអឺអឺប្រទេសទីប្រហែលដែរអ៊ំ ទី1 ប្រទេសទី1ហ្នឹង ចា តែម្ដងអូធូ ទី1 ធូធូខ្លាំងតែ ទី ម្ដង 1ហ្នឹងមកបានបាត់អាចចាក់ជើងនឹងកាហាយជើងកាហាយដៃហ្នឹងមក អូ បានវានៅ បាត់ ឈឺចា បាទបាត់កាហាយជើងកាហាយដៃ ចាបានជើងនោះដូចរៀងត្រង់បន្តិចជាង ត្រ មុន ង់បន្តិចបាទ ចា ហើយអាឈឺសន្លាក់អ៊ំនេះវាធូរហ៎អ៊ំ ចាបាត់អាថាអាលៀកហ្នឹងក៏អត់អត់មានឃើញអាលៀកទៀតដែរ អូ ទៅថតមើលទៅស្អាតចេះទាំងអស់ បាទ ហូបថ្នាំហ្នឹងទៅដេកលក់ស្រួល អូសម្រានលក់ បាយ ស្រួល ហូបឆ្ងាញ់ បាយ ដឹង បាយឆ្ងាញ់ ចាលឹកឈាមក៏លែងធ្វើតុក តែម្ដង ទឹកចិត្តគ្រូជឿជាក់100%ហ្មង ជឿជាក់100% ចា ហ្មង ស្រឡាញ់ថ្នាំហ្នឹងវាជឿជាក់ហ្មងបងខ្ញុំអនុរស់ដូចកើតម្ដងទៀតយ៉ាងរាល់ថ្ងៃ បាទបាទ ព្រោះខ្ញុំជឿជាក់ថាថ្នាំហ្នឹងគឺបកកែមែនគ្រូតែតាមខ្ញុំអត់ជឿទេមានឈឺដូចខ្ញុំយ៉ាងដែរសូមឲ្យប្រើទៅអត់ចេះខុសបំណងទេ បាទ ព្រោះអាហារនេះគឺល្អណាស់ថ្នាំនេះគឺដាក់ទៅជាសះស្បើយនៅខ្លួនអាចារ្យថ្នាំនេះគឺជាថ្នាំទឹកដូចជាទេវតាប្រុសយើងអញ្ចឹងដូចតាសីអញ្ចឹងនេះ បាទព្រោះអ៊ំ ខ្ញុំមិនដែលជឿជាក់ទេគ្រប់ថ្នាំអស់ហើយក្រុមហ៊ុន បាទអ៊ំ 20ក្រុមហ៊ុនដែរខ្ញុំប្រើនេះ បាទអ៊ំ ចា បាទអញ្ចឹង នៅដល់មួយឆ្នាំនេះខ្ញុំជាគឺសូមបងប្អូនទិញតាមខ្ញុំទេអត់ខុសបំណងទេលោកគ្រូ